បាទសួស្តីនៅក្នុងវីដេអូនេះគឺយើងមើលទៅលើធនធានមាតនៃ molecule បាទគឺយើងមានចំណុចទី1យើងមើលទៅលើរូបមន្តអេឡិចត្រុងបាទរូបមន្តអេឡិចត្រុងនៃធាតុគឺជារូបមន្តដែលបង្ហាញអំពីចំនួនអេឡិចត្រុងដែលនៅតាមស្រទាប់បាទស្រទាប់អេឡិចត្រុងនៃធាតុនីមួយៗបាទមានន័យថាធាតុគីមីរបស់យើងគឺវាមានស្រទាប់អេឡិចត្រុងផ្សេងៗគ្នាគឺមានចំនួនអេឡិចត្រុងផ្សេងៗគ្នាដែលចំនួនអេឡិចត្រុងស្មើទៅនឹងចំនួនលេខលំដាប់របស់ធាតុគីមីនៅក្នុងតារាងខួបគីមីបាទយើងមើលអ៊ីដ្រូសែនបាទអ៊ីដ្រូសែនមានលេខលំដាប់លេខ1បាទដូច្នេះវាមាន1អេឡិចត្រុងបាទហើយស្រទាប់អេឡិចត្រុងគឺមានការបាទមានដូចការ L M N O អញ្ចឹងណាយើងតតាមអាល់ហ្វាបេតអញ្ចឹងបាទស្រទាប់ការស្រទាប់ដែលនៅបាទស្រទាប់ដែលសន្ទប់យើងហៅថាស្រទាប់ដំបូងបំផុតគឺដាក់បាន2អេឡិចត្រុងបាទដោយសារវាតូចបាទ space វាតូចវាដាក់បាន2អេឡិចត្រុងហើយស្រទាប់បន្ទាប់ពីស្រទាប់ការគឺមានស្រទាប់ L បាទគឺស្រទាប់ L ដែលដាក់បាន8អេឡិចត្រុងហើយស្រទាប់បន្តទៀតពី L M N O នឹងគឺទាំងអស់ដាក់បាន8អេឡិចត្រុងទាំងអស់បាទការដាក់ស្រទាប់អេឡិចត្រុងនឹងគឺយើងអាចសន្និដ្ឋានដឹងថាម៉ូលេគុលមួយមានសម្ព័ន្ធចាអាចចងសម្ព័ន្ធបានប្រមាណសម្ព័ន្ធឧទាហរណ៍យើងមើលកាបូនបាទកាបូនយើងមានបាទលេខលំដាប់លេខ6បាទលេខ6គឺវាមាន6អេឡិចត្រុងហើយ2អេឡិចត្រុងវានៅក្នុងស្រទាប់ការគឺពេញគឺឆ្អែតបាទកាលណា2ឆ្អែតអានេះស្រទាប់ដំបូងគឺ2បាទស្រទាប់ផ្សេងទៀតទឹក8មិនទៅឆ្អែតបាទ2នៅស្រទាប់ការហើយ4ទៀតនៅស្រទាប់ L បាទដូច្នេះ4នេះគឺជាចំនួនដែលអាចឲ្យកាបូននឹងចងសម្ព័ន្ធជាមួយធាតុដទៃទៀតដោយអេលីយូមអញ្ចឹងបាទអេលីយូមវាឆ្អែតដោយការបាទឆ្អែតដោយការគឺ2ការស្មើ2គឺឆ្អែតកណ្ដាលឆ្អែតគឺធ្វើឲ្យអេលីយូមនឹងគឺ stable អញ្ចឹងបានជាអេលីយូមនៅក្នុងតារាងខួបវានៅខាងស្ដាំទាំងអស់នៅក្នុងក្រុមអូស្មាននីចលបាទក្រុមអូស្មានកំរហើយលីចូមបាទលីចូមគឺធាតុនឹងគឺនៅលេខលំដាប់លេខ3ដូច្នេះវាមាន3អេឡិចត្រុងហើយនៅពេលវា3អេឡិចត្រុងវាឆ្អែតនៅស្រទាប់ការបាទកាលណាវាឆ្អែតគឺវា stable ហើយប៉ុន្តែស្រទាប់ L វាមានតែ1ទេបាទកាលណាវាមានតែ1អញ្ចឹងធ្វើឲ្យវាមានទំនោរក្នុងការបោះបង់អេឡិចត្រុងបាទអញ្ចឹងបានជាលីចូមស្ថិតនៅខាងលោហៈអាកាឡាំងហើយមានសកម្មភាពខ្លាំងបាទដោយសារវាមានលក្ខណៈបោះបង់ទំនោរនៅការបោះបង់ពោលដោយសារវាមានស្រទាប់ក្រៅរបស់វាមានតែ1អេឡិចត្រុងទេបាទអានេះបើយើងនិយាយទៅលើកាបូនមិញទៀតបើយើងថាហេតុអ្វីបានវាអាចចងដៃ4យើងឃើញថាភាគច្រើននៅក្នុងធម្មជាតិយើងឃើញថាកាបូនចងសម្ព័ន្ធ4បាទអានឹងដោយសារតែនៅពេលដែលយើងចងសម្ព័ន្ធកូវាឡង់គឺយើងបូក4អេឡិចត្រុងដែលចូលរួមពីធាតុដទៃទៀតនឹងគឺ4អេឡិចត្រុងទៀតបាទ4អេឡិចត្រុងដូច្នេះ4អេឡិចត្រុងនិង4អេឡិចត្រុងរបស់កាបូននេះនៅស្រទាប់ក្រៅនេះធ្វើឲ្យ L ស្រទាប់ L របស់វានឹងឡើង8ឡើង8វាការ2 L 8វាដូចនឹងអូស្មាន់កំរវាស្តៀងគ្នានឹងអូស្មាន់កំរនៃណេអងដូច្នេះហើយបានជាវា stable បាទអញ្ចឹងកាលណាវាពេញគឺវា stable លីចូមដូចគ្នាកាលណាដែលវាបោះ1អេឡិចត្រុងនេះវាបោះ1អេឡិចត្រុងចាញ់បាទធ្វើ
ើឲ្យវានៅតែស្ទប់ការទេគេថាវានៅតែស្ទប់ការធ្វើឲ្យលីជូមនឹង stable បាទអញ្ចឹងធាតុគីមីទាំងអស់គឺវាចង់សម្ព័ន្ធដើម្បីអង្កត់ឲ្យខ្លួនវានឹង stable នៅឲ្យមានស្ថិរភាពបាទបាទនៅខាងស្ដាំនេះគាត់បានបញ្យល់ថាដូចជាសូដ្យូមអញ្ចឹងអាចបំពេញបាន3ស្ទប់អញ្ចឹងស្ទប់ដល់ស្ទប់ M បាទហើយប៉ូតាស្យូមដល់ស្ទប់ N អញ្ចឹងណាបាទអញ្ចឹងបាទលទ្ធភាពឬក៏កម្លាំងក្នុងការបោះបង់អេឡិចត្រុងនឹងចាប់យកអេឡិចត្រុងរបស់វានីមួយនីមួយនឹងក៏ខុសគ្នាដែរបាទដូចខ្លអញ្ចឹងបាទដូចខ្លវាមានទំនោរក្នុងការចាប់យកអេឡិចត្រុងជាជាងការបោះបង់អេឡិចត្រុងបាទបើសិនវាបោះបង់គឺវាត្រូវបោះបង់7បាទត្រូវបោះបង់7ម្ដងមួយម្ដងមួយ7អេឡិចត្រុងបានហើយប៉ុន្តែបើសិនវាទទួលយកអេឡិចត្រុងមួយបាទបើសិនវាទទួលយក1អេឡិចត្រុងវានឹងកើនបាន M8 បាទអញ្ចឹងមានថាការពេញ2ឆ្អែត L ពេញ8ឆ្អែតហើយ M ពេញ8ឆ្អែតបូក1បាទបូក1អេឡិចត្រុងអញ្ចឹងវានឹងคล้ายមកជាអាកងបាទពីព្រោះអាកងវាមានការ2 L8 M8 ដូចគ្នាបាទអញ្ចឹងធ្វើឲ្យខ្លនឹងមានទំនោរក្នុងការចាប់យកអេឡិចត្រុងបាទអញ្ចឹងមេរៀននេះគឺ